ហោរាសាស្ត្រឆ្នាំទាំង12ប្រចាំថ្ងៃសុក្រទី22ខែវិច្ឆិកាឆ្នាំ2024ឆ្នាំជូតឆ្នាំជូតណាសម្រាប់លោកអ្នកដែលកើតឆ្នាំជូតនាមសត្វកណ្ដាលធាតុទឹកពងទេព្តាប្រុសរាសីអស់លោកអ្នកក្នុងថ្ងៃនេះគឺឡើងខ្ពស់ត្រដែតមុខរបរការងារនិងចំនួននឹងទទួលបានលទ្ធផលល្អក្នុងថ្ងៃនេះអ្នកមិនចាំបាច់រំពឹងរងចាំឱកាសនោះទេព្រោះវានឹងចូលមករកអ្នកតែម្ដងជាពិសេសគឺតួនាទីនឹងការងារចូលអ្នកយកចិត្តទុកដាក់ចំពោះមនុស្សនៅជុំវិញខ្លួនពិសេសជាមួយមិត្តនិងមិត្តរួមការងារសូមព្យាយាមរក្សាភាពទន់ភ្លន់និងអត់ទ្រាំពីព្រោះអ្នកអាចមានចំនួនជាមួយមនុស្សផ្ទុយភេទពិសេសថ្នាក់ដឹកនាំដូច្នេះសូមបញ្ចេញគំនិតយោបល់ក្នុងអរិយប័ត្រត្រឹមត្រូវឆ្នាំឆ្លូវឆ្នាំឆ្លូវរាសីក្នុងថ្ងៃនេះគឺស្រកចុងក្នុងថ្ងៃនេះជាអ៊ុនលោកអ្នកពុំគប់ប្រសើរទេប្រហែលបើទោះបីជួបបញ្ហាអ្វីក៏ដោយមិនអាចយកភាពមួម៉ៅក្តៅក្រហាយដាក់ខ្លួនបានឡើយព្រោះអាចជាឥទ្ធិពលណាមួយមកវិញដែលរកនឹកស្មានមិនដល់លោកអ្នកអាចត្រូវធ្វើចិត្តឲ្យត្រជាក់ហើយយកប្រាជ្ញាអាវុធក្នុងការដោះស្រាយទៅប្រសើរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញមិនគួរទុកចិត្តអតិថិជនពេកទេប្រយ័ត្នត្រូវចាញ់បោកគេអាសាឥតការរីឯបញ្ហាសេចក្តីស្នេហាប្រស្រីមានតែការតាស់ដើយនិងនឿយណាយព្រោះតែការមិនសូវទុកចិត្តគ្នាឆ្នាំខាលឆ្នាំខាលសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំខាលនាមសត្វខ្លាធាតុឈើពងយក្សស្រីរាសីអស់លោកអ្នកគឺឡើងខ្ពស់ត្រដែតគ្មានអ្វីដែលលោកអ្នកមិនអាចធ្វើបាននោះទេដូច្នេះសូមអ្នកជំរុញខ្លួនបន្ថែមទៅរកភាពជោគជ័យដែលនៅជាប់នឹងជើងរបស់លោកអ្នកប៉ុន្តែសូមអ្នកធ្វើយ៉ាងណាឲ្យច្បាស់លាស់ចំពោះការងារតែមួយមុខទេប្រសើរអត្តចរិតគឺជាចំណុចសំខាន់របស់ជោគជ័យដូច្នេះអ្នកគួររក្សាភាពទន់ភ្លន់និងព្រមទទួលនូវការណែនាំពីមនុស្សរួមការងារចំពោះស្នេហារវាងកំឡោះក្រមុំដៃគូមានអធ្យាស្រ័យគ្នាល្អណាស់ឆ្នាំថោះឆ្នាំថោះរាសីក្នុងថ្ងៃនេះគឺខ្ពស់ត្រដែតទាំងស្ត្រីទាំងបុរសការរស់នៅលោកអ្នកត្រូវចេះរៀបចំគ្រួសារនិងប្រកាសឲ្យបានល្អទៅពុំមានអ្វីនាំឲ្យរែកពុនភាពលំបាកលំបិននាគ្រាខាងមុខការប្រកបការងារដោយសារដួងរាសីឡើងខ្ពស់ដូចនេះណាអ្នកអាចសម្រុកបានហើយពីព្រោះថាផលតែងហុចមកវិញក្រាន់ជាទីពេញចិត្តអ្នកប្រកបរបររកស៊ីជួញដូរនៅថ្ងៃនេះដែរបើលោកអ្នកចង់ផ្លាស់ប្ដូរមុខរបរថ្មីឬបើកធ្វើចំនួនតូចធំតែងផ្ដល់ផលល្អល្អមកវិញជានិច្ចរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំបើមានបញ្ហាល្អកកផ្លូវចិត្តថ្ងៃនេះណាអាចប្រែមកល្អកល្អិននិងយល់ចិត្តគ្នាឡើងវិញឆ្នាំរោងសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំរោងគឺនាមសត្វនាគធាតុមាសពងទេព្តាប្រុសរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាមធ្យមចូលអ្នកសម្រេចចិត្តក្នុងការងារឬការប្រកបអាជីវកម្មដោយសន្សំសន្សំហើយគួរនិយាយស្ដីតែពាក្យត្រឹមត្រូវនិងសំខាន់បានហើយអ្នកអាចបញ្ជាចំនួនបានប្រសិនបើអ្នកមិនប្រកាន់គំនិតអាត្មានិយមហួសហេតុពីព្រោះការធ្វើប្រហែសនឹងធ្វើឲ្យអ្នកខាតបង់អស់ពាក់កណ្ដាលទំនាក់ទំនងនានាក៏ដូចជាស្នេហាអាចមានភាពរង្គោះរង្គើបន្តិចចូលកុំរំលឹកកោះកកាយរឿងរ៉ាវនានាចំពោះដៃគូរបស់អ្នកគឺត្រូវដើរមួយជំហានគិតមួយជំហានចំណុចហានិភ័យបានកើនឡើងក្នុងថ្ងៃនេះដូចនេះសូមប្រយ័ត្នចំពោះការរងរបួសចំណែកឯឆ្នាំម្សាញ់វិញសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំម្សាញ់គឺនាមសត្វពស់ធាតុភ្លើងពងមនុស្សប្រុសរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះគឺស្រុកចុងអ្នកគួររៀបចំគម្រោងដើម្បីបញ្ចប់ការងារដែលនៅសេសសល់ហើយគុំសម្រាប់ចិត្តរបៀបខ្លួនមួយជីទូពីរអ្នកអាចនឹងធ្វើឲ្យស្ថានភាពកាន់តែអាក្រក់ប្រសិនបើអ្នកមិនកំណត់គោលដៅ
គួរប្រកាន់ភាពអត់ធ្មត់ដើម្បីដោះស្រាយបញ្ហាហើយត្រូវលះបង់កម្លាំងក្នុងការស្រោចស្រង់ស្ថានភាពការងារសម្រាប់ទំនាក់ទំនងផ្ទាល់ខ្លួនគឺមានភាពចម្រុងចម្រាស់និងមិនទុកចិត្តគ្នាប្រសិនបើមិនខំប្រឹងរក្សាទេទំនាក់ទំនងអាចឈានដល់ការបែកបាក់ឆ្នាំមមីឆ្នាំមមីរាសីក្នុងថ្ងៃនេះគឺល្អជាមធ្យមនេះពេលនេះទាំងស្ត្រីទាំងបុរសអ្នកមន្ត្រីសម្លឹងខ្ពស់និងគិតក្តីស្រមៃស្រមៃអ្វីមិនមែនការពិតពីព្រោះថានេះសត្វសឹងជារឿងឥតប្រយោជន៍ហើយនាំឧបទ្រពចង្រៃដាក់ខ្លួនការប្រកបការងារថ្ងៃនេះពុំសូវមានការជឿនលឿនទៅមុខទេហើយក៏មិនថយក្រោយដែរពោលគឺនឹងថឹងល្អប្រពៃអ្នកប្រកបរបររកស៊ីជួញដូរមានការខ្សត់ខ្សោយក្នុងការរកផលចំណូលណាស់ដូច្នេះតើតែខិតខំខ្លាំងទើបអាចរកផលកម្រៃចិញ្ចឹមគ្រួសារទៅបានចំណែកឯសម្ព័ន្ធស្នេហាប្រុសស្រីមានភាពតែលតោលនិងខ្វាយខ្វល់ព្រោះតែបញ្ហារកំរកុសកំពុងកើតឡើងឥតសូវធូរស្បើយឡើយឆ្នាំមមែឆ្នាំមមែសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំមមែគឺនាមសត្វពពែធាតមាសពងទេព្តាស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាមធ្យមការងារនិងមុខរបររកស៊ីរបស់លោកអ្នកកំពុងចម្រើនទៅមុខជាលំដាប់ដូច្នេះសូមកុំទម្លាក់ចោលការងារណាមួយឲ្យសោះប៉ុន្តែគួរបន្ថែមការប្រឹងប្រែងដើម្បីបានផលកាន់តែប្រសើរអ្នកគួរសម្រេចចិត្តចេញមកជាមេគ្រួសារពីព្រោះលោកអ្នកអាចមានបញ្ហានៅក្នុងគ្រួសារក្រៅពីនេះសូមកុំពាក់ព័ន្ធនឹងបញ្ហាពីខាងក្រៅបន្ថែមទៀតឲ្យសោះឆ្នាំវោកសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំវោកនាមសក្តិសាធាតដែកពងយៈប្រុសរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះគឺស្រុតចុងលោកអ្នកអាចជួបបញ្ហាយល់ច្រឡំតិចតួចក្នុងរង្វង់ការងារឬមុខរបរប៉ុន្តែការយល់ច្រឡំនេះនឹងមិនបណ្ដោយឲ្យទៅជារឿងធំនោះទេលោកអ្នកអាចគួរហ៊ានសម្រេចចិត្តផ្លាស់ប្ដូរការងារឬមុខរបរពីព្រោះសញ្ញាននៃឱកាសជោគជ័យមាននៅខាងមុខចំណងស្នេហាហាក់គ្មានភាពល្អល្អើនទេនៅក្នុងថ្ងៃនេះហើយថែមទាំងអាចជួបបញ្ហាខ្លះខ្លះនៅក្នុងគ្រួសារដូច្នេះចូលមានភាពអត់ធ្មត់សម្រាប់បញ្ហាសុខភាពលោកអ្នកអាចរំខានដោយជំងឺបន្តិចបន្តួចចំណែកឯឆ្នាំរកាវិញសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំរកានាមសត្វមាន់ចែធាតដែកពងយៈប្រុសរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាមធ្យមកិច្ចការងាររកស៊ីរបស់លោកអ្នកនឹងដំណើរការទៅជាប្រក្រតីដូច្នេះចូលកុំព្យាយាមកែប្រែគម្រោងការងារដែលបានត្រៀមនិងគិតគូររួចលោកអ្នកអាចមានអ្នកឈ្នានេះប៉ុន្តែចូលរក្សាភាពសប្បុរសជានិច្ចមន្ទិលសង្ស័យដែលគ្មានហេតុផលគឺជាកង្វល់នៃទំនាក់ទំនងរបស់អ្នកដូច្នេះចូលកាត់បន្ថយការប្រច័ណ្ឌនិងសង្ស័យប្រសិនជាអ្នកចង់ទទួលបានទំនុកចិត្តពីមនុស្សជាទីស្រឡាញ់ឆ្នាំចសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំចនាមសត្វឆ្កែធាតដីពងយៈស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាមធ្យមអ្នកអាចនឹងទទួលអារម្មណ៍ថាមានសម្ពាធក្នុងមុខរបរឬសម្រាប់អ្នកប្រកបការងារក៏ទទួលសម្ពាធពីមិត្តរួមការងារនិងថ្នាក់ដឹកនាំប៉ុន្តែសូមកុំបាត់បង់ទំនុកចិត្តពីព្រោះបញ្ហានេះបើសាបរលាបទៅវិញចូលគ្រប់គ្រងពាក្យសម្ដីនិងកុំជជែកវែកញែកច្រើនហើយជ្រើសរើសភាពស្ងៀមស្ងាត់វាទេប្រសើរលោកអ្នកហាក់មានគំនិតជាម្ចាស់ហួងហែងនិងមានមន្ទិលសង្ស័យចំពោះដៃគូដូច្នេះចូលពិនិត្យមើលអាកប្បកិរិយារបស់ខ្លួនឡើងវិញឆ្នាំកុរសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំកុរនាមសត្វជ្រូកធាតទឹកពងមនុស្សស្រី
រាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាមធ្យមក្នុងឱកាសមុខរបរនិងការងារថ្មីរបស់លោកអ្នកមិនទាន់មកដល់នោះទេដូច្នេះសូមកុំសម្ដែងឬធ្វើអ្វីដែលមិនមែនជាខ្លួនអ្នកចំពោះការងារដែលមាននៅក្នុងដៃនៅពេលនេះតម្រូវឲ្យរៀបចំគម្រោងច្បាស់លាស់ពីព្រោះឱកាសអភិវឌ្ឍការងារអាស្រ័យលើការងាររៀបចំទាំងនេះសម្រាប់សុខភាពនិងការងារអ្នកគួរធ្វើអ្វីសម្រាប់ខ្លួនឲ្យបានច្រើនកាត់បន្ថយការងារខ្លះដើម្បីកុំឲ្យធ្ងន់ពេក